ងឯងបាទបាទបាទបាយខំចាប់មុនបាត់តែបាត់ដល់ចូលបាយទៅចាប់តែគាត់មកដល់បាទគ្រប់ជារៀនសួរពុកម៉ែបងប្អូនបាទចូលដល់វាកញ្ចក់នេះចេញចេញចូលខ្ញុំបាទមានទីតាំងនៅម្ដុំបឹងត្បែងបាទបាទពុកម៉ែបងប្អូនបាទថ្ងៃនេះព្រឹកនេះគឺជូនអ៊ំមកទទួលទានបបរសត្រីខបាទរួចរាល់ហើយឥឡូវនេះជូនលោកអ៊ំមកទិញកាបូបមួយបាទទទួលសុខទុក្ខពុកម៉ែបងប្អូនដែលគាត់នៅមានជីវភាពសុខសោយតាមទីជនបទផ្សេងផ្សេងដើម្បីងាយបាទតាំងពីសាលាស្លឹកលាស្លឹកតិចទីអ៊ំបាទជម្រាបសួរពុកម៉ែបងប្អូនបាទឥឡូវនេះក្រោយពីញ៉ាំបាយរួចរាល់ហើយឥឡូវខ្ញុំទាំង3នាក់អ៊ំប្រុសប្រុសបាទហើយខាងនោះបងតាក់បាទហើយនេះខាងនេះអ៊ំបាទបាទហើយលឹកមកបាទហើយនេះមកហូបសុបនេះពុកម៉ែបងប្អូននេះតែខាងនេះរាយុបាទរាយុនេះព្រះយាខ្ញុំបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនបាទបាទនៅវេលានេះគឺព្រឹកព្រលឹមបាទពួកខ្ញុំត្រូវចេញដំណើរទៅខេត្តកំពង់ឆ្នាំងបាទដល់គុំទាំងយ៉ាងនេះបាទមានសំណាក់បងប្អូនបាទគឺគាត់ជួយប្រតិភពគាត់គឺបាទថាខ្ញុំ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 ខ្
ដងខាត់កំពុងស្ពឹងបាទដោយសារថ្ងៃនេះខ្ញុំបានទទួលថាវិការរបស់សប្បុរសជនយើងគាត់ដែលមានចិត្តសប្បុរសបាទហើយគាត់មានចិត្តអាណិតដល់លោកពូដែលគាត់មានភ្នែកពិការទាំងសងខាងបាទហើយគាត់ក៏បានឧបត្ថម្ភនៅថាវិការខ្លះខ្លះដើម្បីឲ្យខ្ញុំយកមកជូនដល់លោកពូដើម្បីបានដោះស្រាយនៅជីវភាពខ្លះខ្លះបាទឥឡូវនេះខ្ញុំបានធ្វើដំណើរមកដល់ផ្ទះលោកពូហើយបាទហ្នឹងខ្ញុំសូមជម្រាបសួរគាត់ទាំងអស់គ្នាបាទបាទជំរាបសួរលោកពូបាទសូមគោរពនិងជំរាបសួរពុកម៉ែបងប្អូនបាទឥឡូវថ្ងៃនេះខ្ញុំបានធ្វើដំណើរក្នុងរថយន្តមានគ្នា4នាក់បាទដោយខាងនេះអូនតាក់ជាអ្នកបើកឡានបាទបាទហើយខាងក្រោយគឺលោកអ៊ំដាញ៉ុលបាទហើយខាងនេះគឺប្អូនលោកអ៊ំដាញ៉ុលបាទដែលគាត់បានរួមដំណើរមកជាមួយពួកខ្ញុំបាទដែរបាទឥឡូវនេះពួកខ្ញុំស្ថិតនៅក្នុងម្ដុំផ្សារអូរស័យបាទដើម្បីធ្វើដំណើរមកទីនេះគឺដើម្បីមកអញ្ជើញពូពូស៊ីក្លូដើម្បីឲ្យគាត់បានទៅពិសាគុយទាវបាទបាទជម្រាបសួរពុកម៉ែបងប្អូនបាទឥឡូវនេះ
ពួកខ្ញុំស្ថិតនៅក្នុងផ្លូវនេះគឺផ្លូវទៅស្អែមពុកម៉ែបងប្អូនបាទខេត្តព្រះវិហារឥឡូវពួកខ្ញុំបានធ្វើដំណើរមកដល់ហើយអញ្ចឹងពួកខ្ញុំនឹងបន្តដំណើរទៅមុខទៀតទៅខាងចងខ្សានបាទបាទទៅចងខ្សានទៅខាងផ្ទះបងប្អូនទូចនៅវត្តភ្នំដាច់បាទបាទអញ្ចឹងនេះជាទេសភាពជើងភ្នំដងរែកដងរែកខេត្តព្រះវិហារបាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញរីករាយទស្សនាបន្តទៀតពីដំណើរកំសាន្តទៅកាន់ស្រុកជាប់ខាងបាទសូមអញ្ជើញបាទអរឡាយគេអរពីនេះអត់អង្គត់អង្គត់ណ៎ខ្ញុំយកខោបាទតែតែញឲ្យបង10ហ្នឹងអាធំបងយកអានោះដែរមើទៀតដាក់លាក់បាទទៅកន្លាននេះ3ឬទៀតខុសនេះទៅជារៀបសួរពុកម៉ែបងប្អូនបាទឥឡូវនេះខ្ញុំបាននំអមដានញោមចុកចកែមជុំងុំអាចាចាល់អីខ្លួនតែជីម៉ូតូអត់តែជីម៉ូតូទៅគាត់ប្រឹងបាទគាត់ខ្លាចមានបញ្ហាអីចឹងណាហ្នឹងហើយអាយលីលើកទី1របស់អមហើយតែគាត់ជីម៉ូតូផ្លូវឆ្ងាយហើយធ្លាប់ជីតាមួយញោមហ្នឹងចិត្តទៅហូបគុយទាវហូបបបរព្រលឹមឡើងណាឥឡូវគាត់ហូបគាត់ជីផ្លូវឆ្ងាយហើយគ្នា3នាទីទៀតបាទអីអមៃមានអារម្មណ៍អីទៅអឺប្លែកម្យ៉ាងបាក់និយាយដែរភ័យអត់ទេអមភ័យអត់ទេអត់ទៅភ័យព្រមមិនដាច់ភ័យទេទុកចិត្តលើខ្ញុំចុះតកងបាទហើយនេះលើកទី1ហើយតាំងមកសុខស្មារតីមកជិះម៉ូតូលើកទី1ហ៎បាទហើយជិះផ្លូវឆ្ងាយធ្វើដំណើរមកដល់គោលដៅហើយគឺផ្ទះរបស់អូនតាក់បាទនៅបានមកបងប្អូនមកឥឡូវនេះគឺជាដំណើររបស់លោកអ៊ំដេញ៉ែលគាត់ត្រឡប់ទៅអាមេរិកវិញហើយបាទឥឡូវនេះខ្ញុំក៏បានជូនគាត់មកដល់ពលានយន្តហោះពោជិតង់បាទគាត់ត្រូវ check in នៅម៉ោង10នេះបាទឥឡូវខ្ញុំជូនគាត់មកដល់តារាងយន្តហោះពោជិតង់ហើយអញ្ចឹងអមមកយើហើយទៅលើកនេះបានឆ្នាំទៀតបានមកវិញអត់ណាសុខសប្បាយមកវិញបាទអញ្ចឹងឃើញថាម៉ោងនេះគឺម៉ោង10បានលោកអម check in អញ្ចឹងខ្ញុំនាំលោកអមទៅហូបអីមួយខ្ញុំសិនបាទអញ្ចឹងលោកអមតោះអញ្ចឹងទៅហូបអីមួយគ្នាសិនបាទៀបសួរកងតោះតោះតែអូនយ៉ាងនេះអំសាប្របងថតបាទគាត់ចេញទៅអាមេរិកវិញហើយThank you.
បាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ